រស់នៅឲ្យចុះសំរងនឹងធម្មជាតិរបស់ខ្លះយើងមានលទ្ធភាពអាចយកបានក៏ពិតមែនប៉ុន្តែនៅទីបំផុតយើងក៏នៅតែគ្មានលទ្ធភាពដើម្បីថែរក្សាវាឲ្យបានគង់វង្សពេលជួបរឿងសំបំណងវាក៏ជាដើមហេតុដែលធ្វើឲ្យយើងខកបំណងវិញនៅពេលណាមួយដូចគ្នាជម្រាបសួរដល់ប្រិយមិត្តអ្នកស្ដាប់ថ្ងៃនេះនាងខ្ញុំបានចែករំលែកតទៅទៅនឹងអត្ថបទមួយដែលទៅទៅនឹងការរស់នៅអស់ស្របក្នុងធម្មជាតិដូច្នេះសូមរីសំដាប់ដោយតទៅការដែលយើងមានអារម្មណ៍ស្និទ្ធស្នាលជាមួយនឹងនរណាម្នាក់វាមិនមែនដោយសារតែយើងបានស្គាល់គ្នាក្នុងរយៈពេលយូរឬឆាប់ទេប៉ុន្តែវាអាស្រ័យថាយើងបានទទួលអារម្មណ៍បែបណាពីក្នុងទំនាក់ទំនងមួយនោះគ្រប់ពេលយើងអត់អាចត្រូវផឹកទឹករហូតទេយើងផឹកទឹកតែនៅពេលដែលយើងស្រេកទឹកប៉ុណ្ណោះ គ្រប់ពេលយើងក៏អត់ត្រូវការដេករហូតដែរយើងគ្រាន់តែត្រូវការដេកពេលយើងងងុយគ្រប់ពេលយើងអត់ត្រូវការទទួលទានរហូតទេយើងគ្រាន់តែត្រូវការទទួលទានពេលណាដែលយើងឃ្លានប៉ុណ្ណោះប៉ុន្តែជួនកាលវាមិនមែនឲ្យតែយើងស្រេកយើងក៏មានទឹកផឹកឲ្យតែយើងងងុយយើងក៏អាចសម្រាកឲ្យតែយើងឃ្លានយើងក៏មានអ្វីហូបនោះឡើយ មានតែបេះដូងនឹងដង្ហើមដកចេញចូលទេដែលដំណើរការគ្រប់ពេលពេញមួយជីវិតវាលែងមានដំណើរការលុះត្រាតែយើងស្លាប់ហើយយើងស្លាប់ក៏ព្រោះតែវាលែងដំណើរការដូចគ្នានឹងរឿងជីវិតគ្រប់យ៉ាងគឺវាបែបហ្នឹងវាមិនមែនចេះតែបានតាមការចង់បានរហូតទេប៉ុន្តែអ្វីដែលធ្វើឲ្យយើងនៅតែបន្តរស់គឺព្រោះតែយើងបានដាំបណ្ដោះនៅពូជនៃក្តីសង្ឃឹមសម្រាប់ថ្ងៃស្អែកនោះឯង យើងមិនបានដឹងឡើយថាអាចរស់នៅបានប៉ុណ្ណាទៀតប៉ុន្តែព្រោះតែមិនដឹងនេះហើយដែលធ្វើឲ្យយើងជះផ្ដោតតម្លៃសម្រាប់ពេលវេលាដែលយើងមាននៅក្នុងដៃពេលនេះយើងបានប្រឹងប្រែងធ្វើអ្វីតាមដែលយើងអាចធ្វើទៅបានពេលជួបការប្រត់ប្រាស់នោះភាពឈឺចាប់ក៏ប្រកបឡើងចំពោះមុខប៉ុន្តែមែនតែនទៅការមិនចង់ឲ្យមានការបែកបាក់ទេតា ដែលបណ្ដាលឲ្យយើងឈឺចាប់ជួបហើយឃ្លាតជារឿងធម្មតាតែចិត្តប្រាថ្នាចង់ជួបរហូតគឺការប្រឆាំងនឹងច្បាប់នៃធម្មជាតិហេតុនេះទើបត្រូវធម្មជាតិដាក់ទោសការមិនចង់នេះហើយដែលធ្វើឲ្យមនុស្សទទួលរងការឈឺចាប់វាមិនមែនជារឿងចង់ឬមិនចង់នោះទេប៉ុន្តែវាគឺជារឿងដែលយើងគ្រាន់តែអាចទទួលដឹងថាពេលនេះវាកំពុងតែកើតឡើងពេលជួប វាក៏គ្រាន់តែជាចំណុចចាប់ផ្ដើមទៅរកការបែកគ្នាវិញហើយបើពេលដែលបែកមកដល់វាក៏គ្រាន់តែជាចំណុចចាប់ផ្ដើមទៅរកការជួបវិញនៅខណៈណាមួយ